អីបានជាខ្វល់ថាមកពីយើងចង់បានហ្នឹងហើយយើងចង់បានណាអត់បានយ៉ាងនេះចង់បានយ៉ាងនោះអីតិចតួចហ្នឹងពីអ្នកអតីអីចឹងណាហ្នឹងហើយចង់ឲ្យគេគោរពចង់ឲ្យគេយកចិត្តទុកដាក់ហ្នឹងហើយអីស្អីចឹងទៅហើយដល់ទៅវាមិនបានដូចចិត្តទៅកើតការមួម៉ៅវាភ្លេចទៅវាភ្លេចថាស្អីដែលខ្លួនឯងមាននោះសំខាន់លើសពីអ្នកដទៃមកលៀនមកកោតដងទៅទៀតអ្វីដែលយើងចង់បានហ្នឹងណាទូចល្អិតដូចធូលីណាបើប្រៀបជាមួយគ្នានឹងបត្រៃណគុំដូចភ្នំហែមពៀនណាដូចភ្នំព្រះសម័យអីចឹងណាដែលយើងមានហ្នឹងណាប៉ុន្តែយើងអត់បានពិចារណារួយរួយមានបិតិបាមកជានៅក្នុងពុទ្ធពធប្រសង្ឃព្រះអរិយបុគ្គលលោកមានវិហារធัวនៅដោយពុទ្ធានុសតិធម្មាសតិសង្ឃានុសតិអញ្ចឹងលោករឹតទៅឃើញសម្បត្តិរបស់លោកធំធេងក្រៃលែងទៅទៀតអញ្ចឹងលោកទៅជពាក់វៈវិនទៀមទាអីចង់បានពីអ្នកអតីអីទិញទួចហ្នឹងឯងដល់អញ្ចឹងវាអត់មានរឿងទាស់អីច្រើនទេនៅក្នុងជីវិតហ្នឹងអូរឿងទាស់មកពីយើងចង់បានទេចង់បាននោះវានៅងុំតែអញ្ចឹងណាហ្នឹងឯងហើយយើងមិនបានពិចារណាអាចមិនដឹងថាយើងចង់បានពីអ្នកអតីទៀតណាដល់តែពេលយើងខឹងយើងអត់គិតថាអានឹងយើងចង់បានអីពីគេយើងអត់ដឹងណាយើងគិតថាអញខ្លាំងអញគ្រាន់បើអញប្រកែណាស្រេចតែអញណាអញហ៊ានខឹងគេអញហ៊ានស្អប់គេហ្នឹងហើយប៉ុន្តែតាមពិតបើយើងគិតថាដែលយើងខឹងដែលយើងស្អប់ដែលយើងតោះនឹងគេមកពីយើងចង់បានអីពីគេយើងខឹងនឹងមូសចាំបាច់និយាយដល់មនុស្សទេក៏មកពីយើងចង់បានអីពីមូសដែរសពតែមូសក៏យើងចង់បានដែរមើលហ្នឹងហើយចង់កុំឲ្យមូសខំហ្នឹងហើយហើយដល់វាខំខឹងហើយគេណាតោមនោះអញកុំតែអញកាន់សិលហើយឥឡូវហ្នឹងហើយអាហ្នឹងគឺអាហ្នឹងឲ្យពុទ្ធបរិស័ទយើងចាប់សេចក្តីបានថាឲ្យតែយើងកើតការថ្នាំងថ្នាក់ណាខឹងគឺមកពីយើងចង់បានណាអាឡែងចង់បាននេះត្រូវឲ្យឃើញថាយើងណាខ្វះខាតណាយើងក្រយើងលហេមលហាមអីមែនទេដែលយើងចង់បានណាប៉ុន្តែតាមពិតមកពីយើងអត់បានពិនិត្យអ្វីដែលយើងមាននេះរបៀបដូចក្មេងតូចចឹងណាក្មេងតូចធំបីទៅកូនមហាសិទ្ធិកូនស្ដេចចក្រក៏ដោយប៉ុន្តែគ្នាអត់តន់ដឹងណាអត់តន់ដឹងថាខ្លួនឯងត្រូវបានរាជសម្បត្តិហ្នឹងឯងសម្បត្តិមេដាបិតាក្រៃលែងប៉ុន្តែគ្នាអត់ដឹងណាយំទានំញ៉ាំទៅយំទាស្អីលេងចឹងទៅមកពីវាអត់ដឹងណាហ្នឹងឯងអាហ្នឹងគ្រាន់តែប្រៀបចឹងប្រៀបឲ្យឃើញថាយើងអត់ដឹងថាសម្បត្តិយើងបើប៉ុណ្ណាប៉ុណ្ណីហើយទៅចង់បានអីពីអ្នកដទៃហើយត្រូវចំណាយពេលទៅខឹងទៅស្អប់អ្នកដទៃហ្នឹងហើយអាហ្នឹងគ្រាន់តែម្នាក់ចឹងអ្នកនេះផងអ្នកនោះផងអាជួបផ្ទាល់ផងអានឹកគិតក្នុងចិត្តផងអស់សម្បើមតែ24ម៉ោងហ្នឹងវល់ចំណាយពេលវេលាឡាញ់ស្អប់កប់តោះអ្នកដទៃហ្នឹងហ្នឹងឲ្យពុទ្ធបរិស័ទយើងស្ដាប់ចឹងទៅឲ្យយើងឃើញថាអូប្រយោជន៍នៃការស្ដាប់ហ្នឹងបានមករំលឹកឲ្យយើងមកពិចារណាថាបត្រៃសរណគមដែលយើងមាននេះធំធេងណាស់ណាក្រៃលែងជាងសមាបត្តិ8លោកីអភិញ្ញាដែលអត់បត្រៃណគមណាហើយបើក្រៃលែងម្លឹងយើងទៅលហេមលហាមចង់បានអីពីណាណាយើងនៅដោយពុទ្ធានុសតិទៅយើងធ្វើដំណើរតាមផ្លូវក៏ពុទ្ធានុសតិបាននឹករលឹកពធក៏ធម្មានុសតិបានញឹមពីក្នុងចឹងទៅសម្បត្តិយើងក្រៃលែងញឹមមហាសាលមែនទេណាដោយសារយើងមានបត្រៃណគមត្រៃណគមជាបាតនៃលោកតរៈធัวទៀតហើយយើងមិនមែនមានតែបត្រៃណគមណាមានសិលទៀតចង់សមាទានឧបោសថបានទៀតណាហ្នឹងហើយហើយមើលធ្វើសេចក្តីល្អឲ្យខ្លួនយើងបានទាំងយប់ទាំងថ្ងៃនៅផ្ទះក៏យើងធ្វើបុណ្យបានមកវត្តក៏យើងធ្វើបុណ្យបាននៅតាមផ្លូវក៏យើងធ្វើបានពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិបាទបានហើយសីលានុសតិណា ចាគានុសតិ ដល់បានហើយ យើងធ្វើបុណ្យកឋិនទេ អញ្ចឹងដល់ពេលងាកឡើងមួយទឹកទៅ យើងក៏នឹករលឹកថាយើងបានហែកឋិនហ្នឹង គឺយើងនឹករលឹកដល់ទានដែលបានធ្វើហើយ អញ្ចឹងអបរចេតនាហើយ ត្រេកអរតាមក្រោយហើយ ធ្វើឲ្យមហាកុសលឧក្រិដ្ឋហើយ នៅចាគានុសតិទៀតហើយ សบายចិត្តណា។